គាត់ថាលោកប្រធានទីអប់រំខេត្តកណ្ដាលលេងល្បែងស្ពិនភ្នែកបាទហ្នឹងហើយមិញលោកបារាស្ងល់ណាបាទល្បែងស្ពិនភ្នែកយ៉ាងអីបាទគាត់មិនមែនជាអ្នកលេងសៀកទេបាទបាទបាទប៉ុន្តែគាត់ជាអ្នកបន្លំបាទអានេះគេនិយាយចឹងទេណាមិនមែនជាទូទាអមនិយាយទេបាទប្រភពព័ត៌មានបារីការថាលោកប្រធានទីអប់រំខេត្តកណ្ដាលដែលទើបនឹងតែងតាំងថ្មីគឺលោកចេងសំអល់បាទបាទកំពុងតែចំណេញកັບក្តោងក្នុងការចំណាយថវិកាជាតិសម្រាប់ TikTok សាលាបាទសិស្សសាលាតុកការិយាល័យកៅអីកុំព្យូទ័រនិងម៉ាស៊ីន printer នៅឆ្នាំ2018នេះបាទបាទអូចឹងគាត់ត្រូវប៉ាន់ត្រូវប៉ាន់ណាបាទគាត់ថាគាត់គាត់ចាយលុយដូចគឺគាត់កលីបដែរបាទធម្មតាអ្នកមានគេចាយលុយរបៀបកលីបបាទអបមកថាឥឡូវទឹកសុទ្ធមកដបគេលក់ដល់1500ទេបាទប៉ុន្តែសម្រាប់លោកប្រធានទីគាត់ទៅទិញអា3000ណាដោយសារគាត់ប្រធានគាត់កលីបអញ្ចឹងទឹកសុទ្ធអ្នកណាក៏ដឹងថាមកដប1500ទេ1500បាទប៉ុន្តែគាត់ថាមកដប3000បាទបាទហើយពួកគាត់អ្នកចំណាយអ្នកចំណូលគាត់អ្នកដើរទិញបាទហើយអញ្ចឹងក្រុមលទ្ធកម្មនៅខាងទីនេះក៏ដឹងថាយ៉ាងម៉េចដែរយើងមិនដឹងថាគាត់ត្រូវរើគ្នាឬក៏ដេញថ្លៃឬក៏ចងមុងមិនខ្មិចយកដឹងប៉ុន្តែប្រភពព័ត៌មានឲ្យដឹងថានៅឆ្នាំ2018នេះមន្ទីរអប់រំខេត្តកណ្ដាលបានទិញសម្ភារៈជាច្រើនមុខដូចជាតុសិស្សសាលាមត្តេយ្យចំនួន41ឈុតបាទក្នុងមួយឈុតទំហំ120ទៅ60បាទកៅអីចំនួន4ផលិតនៅប្រទេសចិនទិញតុឈើសម្រាប់សិស្សបឋមសិក្សាចំនួន1090បាទទិញតុឈើសម្រាប់សិស្សបឋមសិក្សាចំនួន1185តុបាទទិញសម្ភារៈការិយាល័យតុបាទនិយាយរួមគឺទិញច្រើនណាស់បាទទិញជាង10មុខបាទបាទបាទទិញជាង10មុខនោះគឺថាបើតាមការចំណាយគឺអស់ទឹកប្រាក់សរុបខ្ទង់ចិត្ត1300លានរៀលអស់ច្រើនមែនតើច្រើនមែនតើមកបាទអញ្ចឹងហើយបានមានការរិះគន់ថាក្នុងទឹកប្រាក់ហ្នឹងដូចជាហួហេតុពេកហើយបាទក្នុងមួយឈុតគេថាតម្លៃខ្ពស់បំផុតហ្នឹងយ៉ាងច្រើនវា500,000រៀលអីទេបាទឬក៏ទៅ1,000,000ជាងអីចឹងណាបាទបាទបាទប៉ុន្តែគាត់បំប៉ោងទូលេខច្រើនហ្នឹងហើយគេថាស្ពិនភ្នែកនោះបាទស្ពិនភ្នែកបាទបាទដូចជាកុំព្យូទ័រអញ្ចឹងបាទផលិតនៅប្រទេសចិនគាត់ដាក់ថានៅជប៉ុនអីចឹងទៅណាម៉ាស៊ីន printer 53គ្រឿងអីចឹងទិញតិចផលិតផលច្រើនមែនបើគាត់ថាផលិតផលទាំងអស់នោះវាហាក់បីដូចជាថ្លៃជាងលើទីផ្សារបាទបាទបាទអញ្ចឹងហើយបានព្រោះធម្មតាលើទីផ្សារបច្ចុប្បន្នលោកបារាក៏ដឹងដែរឲ្យកូនចៅទៅទិញកុំព្យូទ័រមួយយើងមិនដឹងតម្លៃតាមក្រុមហ៊ុនបាទបាទហើយអញ្ចឹងគាត់ទៅដល់ប្រាប់ក្រុមថ្នាក់ក្រោមថាអាកុំព្យូទ័រនេះតម្លៃប៉ុណ្ណេះដល់ពេលគេទៅសួរតម្លៃប៉ុណ្ណោះបាទបាទមួយខុសគ្នាជា2អញ្ចឹងទៅបាទបាទអញ្ចឹងហើយបានធ្វើឲ្យថវិកាជាតិត្រូវចំណាយច្រើនបាទរីឯសម្ភារៈបានតិចបាទបាទត្រង់ហេតុផលគឺមានត្រង់ហ្នឹងឯងគាត់ស្ពិនភ្នែកត្រង់ហ្នឹងស្ពិនភ្នែកត្រង់ហ្នឹងបាទខ្ញុំស្មានគាត់ស្ពិនភ្នែកលេងបៀលេងអាប៉ោងហើយធ្វើដល់ប្រធានមន្ត្រីហើយនៅលេងបៀអាប៉ោងទៀតបងប្អូនអាចថតមកខ្ញុំដាក់ឲ្យខ្មាស់គេហ្មងនិយាយអញ្ចឹងហ្មងបាទប៉ុន្តែក្នុងការទិញសម្ភារៈសិក្សារបស់សិស្សនេះបាទទូទានអឹមអត់មានលេខតំណែងតំណងលោកប្រធានទីបានទេបាទបាទគួរឲ្យសោកស្ដាយដែរដោយសារយើងបានទទួលព័ត៌មានចេញតែពីក្នុងការ live នោះតែប៉ុណ្ណោះបាទបាទអញ្ចឹងសង្ឃឹមថាព័ត៌មាននេះលោកប្រធានទីបានដឹងបាទលោកនឹងអាចបកស្រាយមកកាន់ទូទាត់ធានអឹមបានបាទព្រោះឥឡូវលោកកំពុងតែរងការចាប់ប្រកាន់ថាកំពុងតែលេងល្បែងស្ពិនភ្នែកបាទបាទបាទព្រោះថាថវិកាជាតិដែលលោកត្រូវចំណាយអស់1300លាននោះ300លានរៀលបាទហើយវាអស់ច្រើនមែនតើបាទអស់ច្រើនមែនតើណាបាទអញ្ចឹងហើយគេបាននិយាយទៀតថាតុកក៏ដោយកុំព្យូទ័រក៏ដោយនិយាយរួមសម្ភារៈដែលទិញជាង10មុខហ្នឹងគឺថាខុសតួលេខទាំងអស់បាទបាទថ្លៃជាងទីផ្សារបាទនឹងហើយអញ្ចឹងករណីនេះទុកឲ្យលោកប្រធានទីដោះស្រាយគ្នាជាមួយលោករដ្ឋមន្ត្រីក្រសួងអប់រំទៅបាទបាទហើយក៏ដោះស្រាយគ្នាជាមួយខាងលទ្ធកម្មខេត្តខេត្តបាទតើការដេញថ្លៃហ្នឹងឬក៏ការផ្ដល់ឲ្យទិញនឹងវាយ៉ាងម៉េចបាទបាទជាលោកម្នាក់នឹងគាត់ទិញសម្ភារៈថ្លៃថ្លៃម៉េចបាទហើយគេទៅទិញទិញថោកម៉េចបាទហ្នឹងហើយសង្ស័យអ្នកកាន់លុយ40ស្លាយទៀតមកទៅបានជឿអញ្ចឹងព្រោះគាត់មិនអ្នកទិញទេបាទគាត់មិនមែនអ្នកទិញទេគាត់អ្នកបញ្ជាហើយធ្វើការឲ្យអញចេះមន្ត្រីក្រមអាវាតគាត់បាទហើយធ្វើតាមរបាយការណ៍អញអ្នកសញ្ញេទេបាទបាទអានឹងស្ពិនភ្នែកអាចអញ្ចឹងដែរបាទទៅរឿងនេះវាមិនអាចគាត់តែឯងទេ
គឺអាចមានមនុស្ស3នាក់ទី1គឺលោកប្រធានទីផ្ទាល់ទី2ជាដៃជើងរបស់គាត់ហើយទី3នោះគឺក្រុមរដ្ឋកម្មនឹងឯងក្រុមរដ្ឋកម្មនឹងគឺជាមុខមាត់របស់តំណាងឲ្យក្រសួងសេដ្ឋកិច្ចហើយព្រោះថាបើរដ្ឋកម្មមើលទៅតម្លៃខុសគឺក៏មិនអាចទទួលយកបានដែរប៉ុន្តែបើរដ្ឋកម្មទទួលយកឲ្យរឿងយកបាទ